ទី1 round 1 បាទរីករាយទស្សនាជាមួយនឹងគ្រុតមីនីគុណខ្មែរគូពិសេសទី6ទឹកទី1រវាងកីឡាករបង្គោលក្រហមឆៃឆៃអាទាត់មកជើងពីកំឆៃអឺកំឆៃទៅក្រោមជាយាមចាក់ចន្ទល់មកគេថាបាទគូនេះបាទជាយាមកាប់ចន្ទល់ទៅវិញទៅមកអូយចាំមើលចន្ទល់អ្នកណារឹងមាំជាងអ្នកណាគូទី6ទឹកទី2ចូលមក ធាក់តុបមួយគឹមឆៃម៉ាត់ស្ដាំពីរឿនឈីឈ្មោះស្ដាំលូកម្ដាយឆ្វេងពីរឿនឈីចូលម្ដាយតុងទៅពីរឿនឈីគឹមឆៃចាប់គឹមឆៃចូលដល់ឆ្វេងម៉ាត់ស្ដាំមួយពីរពីរឿនឈីធាក់តុបមួយពីគឹមឆៃឆ្វេងស្ដាំឆ្វេងស្ដាំមួយប្រដាប់ដៃហើយនៅក្នុងទឹកទី3ទាត់មកជើងកាប់តឡាយពីគឹមឆៃមកវិញបាទត្រង់នេះចាប់អបចាក់មកជង្គង់គឹមឆៃបាទចាក់ពីជង្គង់គឹមឆៃលូកឆ្វេងស្រាលស្រាលដល់ឆ្វេងម៉ាត់ស្ដាំមួយធាក់ទៅពីគឹមឆៃគឹមឆៃជ្រុំជើងសេះដើរចូល រឿនជីដល់ដាច់តែម៉ាត់ធំទឹកទីទៅលើកំឆៃតតកាប់ចានមកជើងសងទៅវិញពីកំឆៃភ្លាមហើយកំឆៃកំឆៃកំពុងតែរកចម្លោះម៉ាត់សងបាទរឿនជីដើរចូលម៉ាត់ស្ដាំម្នាក់ម្ដាយអជាស្រ័យម៉ាត់ឆ្វេងម្នាក់ម្ដាយចូលម៉ាត់ស្ដាំទុំបាទចូលដល់ដាច់ម៉ាត់ធំទឹកម៉ាត់ស្ដាំអចូលដល់ដាច់ឆ្វេងចូលម្នាក់ម្ដាយ លខៀវឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ សិល្បៈគុណខ្មែរបាច់គុណបុរាណខ្មែរជាគេដំណែពីដូនតាមានបំ